តារាចម្រៀង5ដួងមិនទាន់លេចលឺដំណឹងឆ្លងកាត់ការកែសម្ផស្សនៅក្នុងពិភពសិល្បៈគេថាតារាប្រៃប្រួររូបសម្ផស្សទៅតាមទឹកលុយពោលគឺនៅពេលដែលកំពុងល្បីល្បាញដើម្បីឲ្យកាន់តែមានភាពទាក់ទាញពួកគេមិនខ្លាចផ្លៃកំបាត់ឡើយព្រោះបើមិនកែគឺនឹងចាញ់គេយ៉ាងណាគិតត្រឹមឆ្នាំ2023នេះគេឃើញមានតារាចម្រៀងដល់ទៅ5ដួងដែលមិនទាន់លេចលឺថាពួកគេបានវះកាត់កែសម្ផស្ស រូបឈុំនៅភ្នៃណាមួយឡើយទីមួយពេជ្រសុភាអនាគតភារយារបស់លោកឈុំសក្តារូបនេះវ័យឈានចូលដល់40ឆ្នាំគត់នៅក្នុងឆ្នាំ2023នេះតែនាងអះអាងថានៅតែរក្សាសម្រស់ស៊ីនអូរីជីណលតែម្ដងសុភាបានសារភាពថាកាលពីឆ្នាំមុននាងធ្លាប់មានចិត្តចង់កែជ្រមុះក៏ជិះយន្តហោះទៅដល់ប្រទេសកូរ៉េខាងត្បូងដើម្បីចូល clinic លេខ1តែដោយខ្លាចផ្លាយកំបុត នៅចម្ពោះមុខទីបំផុតនាងក៏បានផ្លាស់ប្ដូរចិត្តវិញហើយត្រឡប់មកផ្ទះទាំងរូបរាងនឹងច្រមោចនៅរះសាដោយដើមសូហ្វៀថាសម្រាប់ម្ដាយនាងគឺប្រជាឆាំងដាច់ខាតមិនអនុញ្ញាតឲ្យនាងកែសម្ផស្សនោះទេដោយគាត់បាននិយាយយ៉ាងខ្លីថាបើចង់រស់បានຢູ່កុំកែសម្ផស្សឲ្យសោះតែសូហ្វៀថានាងអាចនឹងហ៊ានកែផ្នែកណើខ្លះនៅពេលដែលនាងមានអាយុច្រើនសាច់ជ្រៀវជ្រួញ ទី2សុកស្រីនាងអ្នកមេម៉ាយគ្មានកូនមួយគ្រាប់នេះប្រឡូកអាជីពចំរៀងជាង10ឆ្នាំក៏មិនធ្លាប់លេចលឺថានាងបានកែសម្រោះនៅចំណុចណាមួយដែរពលគឺក្រាន់តែប្រែប្រួលពីសំបុកខ្មៅស្រអែមស្រស់មកជាសាច់សល្អរលោងជាងមុននេះរយៈពេលចុងក្រោយនេះស្រីនាងបាត់សកម្មភាពសិល្បៈស្ទើរតែទាំងស្រុងនាំឲ្យមានការសង្ស័យថានាងដល់ចេញពីហងមេទៀតផងក្រោយនាងបាត់បង់តំណែងជាគណៈកម្មការ Cambodian Idol ជំនា រដូវកាលទី2ខណៈដែលនាងបដតតែទៅលើដំណើរគំសាននៅក្រៅស្រុកជាបន្តបន្តតើបធ្វើឲ្យលេចឮថាស្រីស្រស់កំពុងពិសោស្នេហ៍ថ្មីដោយមិនបើកចំហនិងប្រភពខ្លះថានាងចង់បញ្ចប់អាជីពចម្រៀងដើម្បីផ្គប់ចិត្តគូស្នេហ៍ទីផងទី3អ៊ីវ៉ាតារាកូនកាត់ចិនគិនស្រីនៀតហៅអ៊ីវ៉ាមិនដែលឆ្លងកាត់ការកែសម្ផស្សនោះទេដែលតាមការបង្ហើបពីឪពុករបស់នាងលោកអ៊ូវ៉ាវថាកូនស្រីរបស់លោកបានដឹងខ្លួនតែម្ដងថាលទ្ធផលនៃការកែសម្ផស្សវាប៉ះពាល់ប៉ុណ្ណា លោកធ្លាប់ថាចាត់លោកក៏ដោយចាត់គេអត់ចង់ឲ្យកូនកាយត្រង់ណានោះទេតែបើថ្ងៃក្រោយអាយុច្រើនទៅយ៉ាងម៉េចទៅលើការសម្រៃចាត់របស់នាងស្រីនាងហៅអ៊ីវ៉ាបង្ហាញភាពខ្លាហានីពេលរយៈចុងក្រោយនេះតាមការលាតត្រដាងស្នៃចំហជាមួយនឹងលោកលីសេងហួរម្ចាស់ក្លឹបបាល់ទាត់សៀមរាបយូណៃធីតតែនាងសັນន័យជាមួយលោកឪពុកធាននឹងរៀបការ ប្តីនៃឆ្នាំ2023ដែលជាអាយុនាងគ្រប់30ឆ្នាំគាត់នោះត្រូវបានឆាចូលទៅវិញ ទី4តារាស្រីរេស៊ូសាណាតារាចម្រៀងថ្មីចំពោះរូបនេះបានពុតថ្មីតែនាងមិនតวนលឺថាកែកូនផ្នែកណាមួយនោះទេសាណាមានឪពុកម្ដាយតាមជាប់24ម៉ោងដោយថែមទាំងមិនអនុញ្ញាតឲ្យនិយាយទរស័ព្ទជាមួយអ្នកណាក្រៅពីរងវងសិល្បៈឡើយហេតុនេះបើសិនជានាងចង់វះកាត់ផ្នែកណាមួយនោះទាល់តែមានការអនុញ្ញាតពីឪពុកម្ដាយនាងជាមុនសិនទើបទៅរួចអវ័យដែលកວຍកតសម្គាល់ក្រៅសាណានិងកូនកំឡោះលោកអុកញាប្រៀបសវត្តគឺសវត្តមនីនេះលែងស្និទ្ធស្នាលគ្នាដោយ មុនទៀតហើយក្រោយលោកជំទាវលោកស្រីមុំប្រកាសថាគោមប្រុសគាត់គ្មានតំណែងតំណែងពិសេសជាមួយនឹងនោះទេពេលនេះតារាមានត្រីមុខដោយកូនកាត់ជប៉ុនរូបនេះឯកានឹងបានចេញទៅលំហាយកាយានៅបរទេសជាញឹកញាប់ 5សូលីកាអ្នកមេម៉ាយកូនមួយរូបនេះក៏មិនទាន់មានដំណឹងថានាងបានរះកាត់កែសម្រោះនៅផ្នែកណាមួយដែរបើទោះបីជាមានអ្នកខ្លះថានាងមិនសូវមានដើមទ្រុងធំក្ដីសូលីកាតាំងពីចូលសម្ដែងដំបូងរហូតវិវត្តខ្លួនក្លាយជាតារាចម្រៀងតํម្រងមុខនាងនៅដដែលហើយមុននេះនាងបានបង្ហាញសញ្ញាស្នេហ៍ថ្មីតាមរយៈការគៀកកាយជាមួយបុរសម្នាក់មួយប្រើក៏ស្ងាត់ទៅវិញ គណៈដែលអ្នកលេងមោតស័កនឹងជាកូនមន្ត្រីធំកាយ២លុភិតិដែលគេសង្ស័យថាមានតំណែងពិសេសជាមួយនឹងនាងនោះបានភ្ជាប់ស្នេហ៍ជាមួយអ្នកមីម៉ាយម៉ានិននិងយកកូនដំងមុនរៀបការទៀតផងទៅធ្វើឲ្យស្រីពេញលែងពិបាកគេស៊ូណោមក្រៅពីតារាចម្រៀងទាំង5ដួងខាងលើនេះក៏មានតារាមួយចំនួនទៀតដែលព្យាយាមរក្សាសម្រស់ពីធម្មជាតិដែរស្របពេលដែលតារាភិកចរបានកែសម្រស់សម្ផនិមិត្តហើយនោះក៏មានអ្នកហ៊ានសារភាពណាស់ក្រៅពីតនច័ន្ទសីមានោះ